ពោះមកជាតន្ទិញគឺយើងត្រូវព្យាយាមតន្ទិញមេរៀនតាមលំដាប់លំដោយហើយយើងត្រូវដឹងថាមេរៀនណាខ្លះដែលគេមានភាគរយច្រើននៅក្នុងការចេញប្រឡងមកដប់អញ្ចឹងយើងត្រូវតន្ទិញមេរៀនទាំងអស់ហ្នឹងសិនហើយដើម្បីដឹងថាមេរៀនហ្នឹងចេញឬក៏មិនចេញយើងត្រូវមើលទៅលើវិញ្ញាសាឆ្នាំចាស់ចាស់ហើយយើងស្រង់ survey ទៅលើវិញ្ញាសាចាស់ចាស់ទាំងអស់ហ្នឹងថាតើគេពេញនិយមនៅក្នុងការចេញមេរៀនអីខ្លះទៅលើមុខវិជ្ជាប្រវត្តិវិទ្យាជីវវិទ្យាក៏ដូចជាមុខវិជ្ជាតន្ទិញផ្សេងផ្សេងទៀតហើយនៅពេលដែលយើងដឹងថាគេចេញអីច្រើនមេរៀនអីច្រើនជាងគេហើយយើងត្រូវតន្ទិញមេរៀនទាំងនោះឲ្យចាំមុនព្រោះអីវាជាអត្ថភាពសំខាន់ជាងគេបន្ទាប់មកទៅយើងទៅតន្ទិញមេរៀនផ្សេងផ្សេងទៀតដែលវាបន្ទាប់មិនសមតាមនឹងទៅហើយពេលវេលាដែលបងតន្ទិញយ៉ាងងាយចាំហ្នឹងគឺបងរេកមែនថានៅពេលរៀបភ្លឺឬក៏នៅពេលដែលគូក្បាលយើងឆ្លាស់អីចឹងទៅ